Chẳng hai bông ônទាំងអស់គ្នាចាស្នាដៃមានលក្ខណៈម្ហូបខ្មែរប្រហុកខ្ទិះបងប្អូនចាឈ្ងុយគ្នាកុំភ្លេចជួយ follow page និង like page ខ្ញុំម្នាក់មួយបងប្អូនណាជួយចុច subscribe ឬក៏សញ្ញាកណ្ដឹង channel YouTube ខ្ញុំម្នាក់មួយផងមកណាអរគុណច្រើនឆ្ងាញ់ជាតិណាបងប្អូនអើយជាពិសេសជាតិប្រហុកខ្ញុំធ្វើខ្លួនឯងទៀតណាប្រហុកធ្វើខ្លួនឯងចាប្រហុកត្រីកាភ្លៀងប្រហុកសាច់ត្រីរ៉ស់ច្រាំចូលគ្នាមកហើយសាច់ជ្រូកស្មើមុខសាច់ចៃឡាំងបងប្អូនអើយមានអីណែម្នាក់ឃើញទេឆ្ងាញ់ទេបងប្អូនដែលធ្លាប់ញ៉ាំប្រហុកទីនេះគឺគាត់ដឹងហើយគាត់តែងតែសារតែឆ្ងាញ់ណាស់ប្រៃផ្អែមល្មមឆ្ងាញ់ចាប្រៃផ្អែមល្មមឆ្ងាញ់ប្រហុកទីបងប្អូនអាចកំងបានណាគីឡូ60000បងប្អូនមានលក់ឲ្យបន្តិចទៀតធ្វើសាច់ល្អសាច់ចៃឡាំងសាច់បងប្អូនណាឃើញទេសាច់ជ្រូកចឹងហ្មងដុំចឹងហ្មងឆ្ងាញ់ចាឆ្ងាញ់ទេតំណងទេបងប្អូនតំណងណាស់ចាចុះបាយអស់តផ្អកកំពឹសបងប្អូនទាំងអស់គ្នាផ្អកកំពឹសឆ្ងាញ់នេះមួយកធុនធំតែម្ដងចា60គីឡូជាងបងប្អូនណាឆ្ងាញ់បងប្អូនគាំទ្រច្រើនណាស់ផ្អកកំពឹសនេះខ្ញុំគាត់ថាឆ្ងាញ់ចឹងហ្មងចាហើយពីពិបាកធ្វើណាបងប្អូនអើយផ្អកកំពឹសខ្ញុំធ្វើស្អាតណាលក់ 5-6 ឆ្នាំហើយបងប្អូនញ៉ាំមិនដែលមានបញ្ហាទេចាហើយបងប្អូនមើលណាសាច់កំពឹសសតពណ៌ធម្មជាតិបងប្អូនពណ៌ធម្មជាតិណាថ្ងៃណាធ្វើក្រហមដោយកំពឹសដែរកំពឹសស្រែកម្រមានក្រហមណាចាពឹសណាធ្វើទៅរៀងក្រហមពឹសណាធ្វើទៅរៀងវាថាពណ៌ធម្មជាតិចឹងហ្មងនេះបងប្អូននេះអកកំពឹសល្មមឆ្ងាញ់ហើយងុំហើយបងប្អូនថាឆ្ងាញ់គ្រប់គ្នាឥឡូវលាយទៀតហើយលាយច្រើនហ្មងច្រកគីឡូសម្រាប់បងប្អូនដែលទទួលទៅលក់វិញនិងបងប្អូនក៏ទិញញ៉ាំជាប្រចាំចាឆ្ងាញ់អ្នកធ្វើហ្នឹងគឺញ៉ាំបដាលេបទឹកមាត់បដាឡាយបដាចាបងប្អូនកំពឹសឆ្ងាញ់បែបធម្មជាតិធ្វើស្អាតអើយឬកំពឹសមួយបងប្អូនណាធ្វើមកស្អាតមកឆ្ងាញ់ហ្មងនេះបងប្អូនអាចកំងបានចាកំពឹសរាល់ទៀតហើយបងប្អូនទាំងអស់គ្នាបុកកតុយហែបងប្អូននេះត្រីឆ្អើរត្រង់គ្រឿងចាបងប្អូនណាបុកត្រីឆ្អើរបុកកតុយហែបងប្អូនមានហិលមានអត់ហិលបងប្អូនអាចកំងបានចាឈ្ងុយឆ្ងាញ់ហ្មងចាទៀតតាបងប្អូនអើយក៏ទៅឲ្យធ្វើមុខម្ហូបឲ្យធ្វើអំពីឆ្អើរគឺឆ្ងាញ់ហ្មងណាចាត្រីឆ្អើរច្រើនមិនឆ្ងាញ់បងប្អូនណាបុកកតុយហែហិលហ្មងចាអត់ហិលក៏មានដែរបងប្អូនណាបើអត់ចេះហិលប្រាប់ថាយកអត់ហិលទីទេណាអត់ហិលសោះក៏ឆ្ងាញ់ដែរធ្វើឡើងកមួតហ្មងនេះឆ្ងាញ់នេះបុកកតុយហែបងប្អូនត្រីកាអាចកំងនាងខ្ញុំបានត្រីពោបងប្អូនទាំងអស់គ្នាត្រីកាអាចកំងបានឥឡូវខ្ញុំទៅចាប់ក្រោកក្រាក់ជូនបងប្អូនហើយផ្អកត្រីពោបងប្អូនណាស្ងោរក៏ឆ្ងាញ់បងប្អូនឆាក៏ឆ្ងាញ់ចំហុយក៏ឆ្ងាញ់ដែរច្រាំទៅជូរចំហុយក៏ឆ្ងាញ់បងប្អូនណាចាតែកង់កដាទេផ្អកត្រីពោតលេគឺអត់ឆ្អាបទេបងប្អូនកាត់ទៅសាច់កង់កដាទេបងប្អូនណាមកឆ្ងាញ់មើលសាច់ទេអូបងប្អូនណាខ្លះដែលគាត់ញ៉ាំផ្អកខ្ញុំចាគាត់តែងតែសារថាឆ្ងាញ់ណាឈ្ងុយល្ងុំធ្វើដោយដៃបងប្អូនណាធ្វើមកស្អាតហ្មងចាពងរីកទឹកហើយផ្អកត្រីពោ